សេររៀបហើយពលពីងទូលថាសូមកាំងរណាត្រាញ់ត្រង់ជ្រាបក្បាច់សត្វអន្តនទៀបតុងពលភាពបាក្រៃក្រាំងចនទាំងព្រះធម៌ថ្លៃគីនិស័យបាំងចៃច្បាំងអីឡូវត្រង់បានត្រាំងត្រេកអរណាំងពុំកាន់តាយសត្វខ្លាំងក្រាំងដោយកាមមិនយល់តាមត្រៃលៀងឡើយអីឡូវយល់ខ្លាំងហើយដោយអំណាចព្រះមានបុណ្យបើបានស្ដាំទេសនាបញ្ញាខ្លាំងខ្លាំងលើមុនសូមព្រះដ៏មានបុណ្យទ្រង់និមន្តត្រាំងទេសនាប្រងសិនបំបានសោកទាំងរៀងរងរុងតាន់ណាងងឹតតែជ្រាំងថ្លាកើតបញ្ញាគ្រានេះហងសូមអនុមោទនីស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនីស្ដាប់ព្រះធម៌ទេសនាឲ្យបានគ្រប់គ្នាសូមអនុមោទនីកាន់ត្រង់កាន់តិចតិច នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធហੰធម្មੰសង្ឃហੰសរណੰកិច្ចហាមិជាកិច្ចបន្តខ្ញុំប្រកាសរណាសូមលើកកំបង អញ្ជលីនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពចាក់ឡាដល់ក្រៃលែងសូមនមស្ការធ្វើសេចក្តីគោរពកោតក្រែងចំពោះលោកម្ចាស់ដែលមានអាយុកាលជារាដោយសេចក្តីគោរពកោតក្រែងចំពោះសូមធ្វើសេចក្តីរាប់អានចំពោះអាវុសោសាមណេរដោយសេចក្តីស្រឡាញ់សូមចម្រើនពរអម្ចាស់ញោមប្រធានគណៈកម្មការញាតិញោមមហាពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកដល់ទីវត្តទេពិតារាមនៅក្នុងវេលាឱកាសនេះជាពិសេសសូមធ្វើសេចក្តីរាប់អានចំពោះញោមឧបាសកហែមមឿនដែលត្រូវជាស្វាមីត្រូវជាឪពុកមានទុកជាទម្ងន់បានបាត់បង់នៅឧត្តមភរិយាបាត់បង់នៅមេត្តាដែលធ្វើការកិរិយាកន្លងទៅបានតាំងពីថ្ងៃទី21មកញោម10ថ្ងៃណា10ថ្ងៃណាហើយយើងធ្វើបុណ្យតក្កណានុបទានមរណានុសង្ឃមរណៈសង្គ្រោះអម្ចាស់តក្កណានុបទានអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ឥឡូវនេះយើងបានបាត់បង់សមាជិកមួយញោមណាហើយដល់ថ្ងៃក៏បាត់សមាជិកមួយទៀតបាត់ពីរហើយអ្វីដែលសំខាន់នៅក្នុងវេលាឱកាសល្ងាចថ្ងៃសៅរ៍ល្ងាចថ្ងៃសៅរ៍នេះគឺជាកម្មវិធីបុណ្យត្រូវនឹងថ្ងៃ5កើតខែជេដ្ឋឆ្នាំម្សាញ់ហើយជាកម្មវិធីបុណ្យគម្រប់ខួបចប់ថ្ងៃបណ្ដាពិត7ថ្ងៃពោះហើយតែដោយសារតែញាតិញោមដឹងហើយថាញោមឧបាសិកាចក់សោតនេះគាត់បានធ្វើការកិរិយាមិនមែននៅទឹកដីសេរីយើងនេះទេគាត់រស់នៅទីនេះប៉ុន្តែគាត់ទៅធ្វើការកិរិយាយើងហៅថាមរណៈឬជាស្លាប់នៅខេត្តអន្តរិយោនោះក៏នៅទីនោះក៏គាត់សប្បាយរីករាយនឹងបុណ្យកុសលជាមួយនឹងស្វាមីក៏រីករាយសប្បាយជាមួយនឹងព្រះសង្ឃសប្បាយរីករាយជាមួយនឹងញាតិមិត្តញាតិពធនៅទីនោះដោយសប្បាយរីករាយក្នុងបុណ្យប៉ុន្តែទោះបីជាគាត់មានការរីករាយសប្បាយពេញចិត្តចំពោះបុណ្យយ៉ាងនោះក៏ដោយប៉ុន្តែជាអកុសលដែលអំណាចនៃវិបាកណាឲ្យផលឲ្យកម្មក៏មច្ចរាជនឹងមិនលើកលែងទេមិនលើកលែងដើម្បីបន្តឲ្យគាត់នៅបន្តទៅទៀតទេមានហេតុបច្ច័យគ្រប់គ្រាន់នឹងធ្វើឲ្យគាត់ត្រូវបាត់បង់អាយុជីវិតនៅទីនោះញាតិញោមពុទ្ធបរិស័ទទាំងអស់តែស្គាល់គាត់ណាមិនថាញាតិញោមនៅទីទឹកដីសេរីយើងទេគឺមានការស្រឡាញ់រាប់អានស្គាល់គាត់ច្រើនស្គាល់គាត់ច្រើនជាពិសេសគឺព្រះសង្ឃដែលបានដល់ទីវត្តអារាមនេះជាមួយព្រះសង្ឃគ្រប់មជ្ឈដ្ឋានដែលបានមកដល់ហើយគឺកម្រនឹងតិចផុតអំពីស្វាមីភរិយាពីរណាស់មានពេលទំនេរគាត់តែងតែឆ្លៀតនាំព្រះសង្ឃទៅទស្សនាចរបែបនៅក្នុងការសិក្សាជាមួយនឹងធម្មជាតិសប្បាយរីករាយជាមួយនឹងធម្មជាតិ ដើម្បីផ្សារសាច់ផ្សារឈាមណាឲ្យស្រស់ស្រាយជាមួយនឹងធម្មជាតិបាទនិយាយដោយងាយស្ដាប់គឺលំហែអារម្មណ៍លំហែកាយណានិមន្តបាទភាសាសាមញ្ញយើងថានិមន្តលោកទស្សនាដើរមើលព្រៃភ្នំព្រឹក្សាអញ្ចឹងណាញោមហ្នឹងហើយអ្វីដែលអាត្មាតែងតែចាំជាប់នៅក្នុងចិត្តហើយសប្បាយរីករាយពេលខ្លះក៏លួចសើចតែឯងតែងតែឮគាត់និយាយថាញូតនខនគាត់ញូតនខនញោមគាត់ឮញូតនខនគាត់មានរហស្សនាមមួយថាញូតនខនគាត់មានតនហេតុការគាត់មានក្តៅណាគាត់ញូគាត់មិនចោលទេទៅដល់ទីណាគឺគាត់បានសប្បាយជាមួយនឹងខ្លួនឯងសប្បាយជាមួយនឹងពុទ្ធបរិស័ទមិនអស់ចិត្តមិនអស់ចោលនេះគាត់ចង់ចែករំលែកនៅសេចក្តីសប្បាយនេះដល់ពុទ្ធញាតិដែលបានស្គាល់គាត់រាប់អានគាត់ទោះបីជាមិនបានស្គាល់មកជាមួយប៉ុន្តែអាចមើលឃើញគាត់តាមបណ្ដាញសង្គមគ្រាន់តែគាត់ទៅដល់ព្រាមហ្នឹងគឺគាត់ចាប់ដើមណាព្រឹកថ្ងៃទី10ទី19ថ្ងៃទី20ពេលប្រសំលោកឆាន់ពេលព្រឹកហ្នឹងគឺគាត់សើចសប្បាយធម្មតាទេញោមហ្នឹងសើចសប្បាយការឡាយចំពោះគាត់ហ្នឹងខាងឡាយឥឡូវបានឡាយវិញយូរតនខំចែកជូនបងប្អូនបានដឹងបានឮគាត់សប្បាយអញ្ចឹងណាសប្បាយនេះចង់រំលឹកអំពីអនុស្សាវរីយ៍ខ្លះៗដែលអាត្មាបានស្គាល់គាត់រាប់អានគាត់មកដល់ទឹកដីវត្តទេពតារាមយើងនេះហើយក៏ជាឧបាសិកាម្នាក់ដែលបានលះបង់ពេលវេលាជាច្រើនជាមួយនឹងស្វាមីជួយទំនុកបំរុងដល់ទីវត្តអារាមទំនុកបំរុងដល់ព្រះសង្ឃហើយជាពុទ្ធបរិស័ទដ៏រឹងមាំជួយជ្រោមជ្រែងទុំជ័យព្រះសម្មាសម្ពុទ្ធណាឲ្យស្ថិតនៅក៏បានធ្វើនៅកិច្ចកម្មទាំងកាយទាំងចិត្តទាំងធនធានណាច្រើនញាតិញោមដឹងច្បាស់ជ្រូតជ្រាបហើយណានេះក៏បង្ហាញពីសាវតាខ្លះថាបានមកជាមនុស្សបានជាភរិយាបានជាម្ដាយបានជាបងជាប្អូនជាសាច់ញាតិនេះវាមិនមែនជារឿងចៃដន្យហើយក៏មិនមែនជារឿងយើងម្នាក់អាចកំណត់បានទេពីព្រោះអ្វីទាំងអស់សុទ្ធតែមានហេតុមានបច្ច័យពីខាងដើមគ្រប់គ្រាន់ណាក្នុងជាតិជាបច្ចុប្បន្ននេះណាអាចត្រឹមតែជាភរិយារបស់ញោមហែមមឿនទេណាត្រឹមតែជាម្ដាយរបស់កូនប្រុសស្រីទេប៉ុន្តែជាតិខាងមុខទៀតឬមួយជាតិពីខាងក្រោយទៀតមិនដឹងថាគាត់ធ្លាប់អ្វីជាយើងដែលអាចធ្លាប់ជាបងបង្កើតយើងអាចធ្លាប់ជាសាច់ញាតិយើងអាចធ្លាប់ជាជីដូនយើងអាចធ្លាប់ជាម្ដាយយើងដែលអាចធ្លាប់ជាអ្វីដែលយើងមិនអាចនឹងដឹងបានណាបានជាជួបគ្នាក្នុងបច្ចុប្បន្ននេះណាបច្ចុប្បន្នជួបគ្នាប៉ុណ្ណឹងប៉ុន្តែទៅថ្ងៃខាងមុខទៀតណាគាត់អាចជាបងយើងអាចជាម្ដាយយើងអាចជាជីដូនយើងណាអាចជាអ្វីដែលយើងមិនអាចដឹងបានពីព្រោះវាជានិស័យរបស់ព្រះអរហន្តទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមគឺលោកអាចដឹងអំពីដំណើររបស់សត្វនៅក្នុងសង្សារវដ្តនេះណានៅក្នុងសង្សារវដ្តនេះត្រង់នេះហើយដែលចង់ចម្រើនពរញាតិញោមពុទ្ធបរិស័ទថាដំណើរជីវិតរបស់យើងនេះមិនបានឈប់ត្រឹមហ្នឹងទេ។ មិនបាននៅនឹងតកោត្រឹមនេះទេហើយក៏មិនមែនជាចុងបញ្ចប់នៃជីវិតរបស់យើងផងដែរដំណើរជីវិតរបស់យើងនេះនឹងបន្តជួបគ្នាទៀតដរាបណាយើងនៅមានឧបាទានការប្រកាន់មកនៅក្នុងបញ្ចខណ្ឌនេះដរាបណាយើងនៅមានអវិជ្ជារួមរិទ្ធនៅក្នុងចិត្តនៅក្នុងខណ្ឌសន្តានរបស់យើងនេះដរាបនោះយើងនៅជួបគ្នាទៀតយំណាប៉ុន្តែមិនដឹងថាជួបគ្នាក្នុងនាមជាអ្វីទេពីព្រោះបុណ្យវារៀបចំតាក់តែងឲ្យមនុស្សទាំងឡាយដែលមានទានមានសិលមានសទ្ធាមានចាគៈដែលមានសំណាក់ធម៌ស្មើគ្នាហ្នឹងនឹងជួបគ្នាបន្តទៅទៀតនឹងជួបគ្នាបន្តទៅទៀតបើយើងមិនមានទានមិនមានសិលមិនមានសទ្ធាមិនមានចាគៈដូចគ្នាទេយើងអត់អាចជួបគ្នាបានទេភាពទាំងពីរនេះវាច្រើនគ្នាមិនឲ្យជួបគ្នាណាប្រៀបបីដូចជាទឹកនិងប្រេងអត់អាចនៅលាយឡំជាមួយគ្នាបានណាអញ្ចឹងមនុស្សដែលមានធម្មជាតិ4នេះរមែងជួបគ្នានៅក្នុងសង្សារវដ្តណាជួបគ្នានៅក្នុងសង្សារវដ្តនេះមិនដឹងថាជួបក្នុងនាមជាអ្វីវាមិនអាចកំណត់បានទេអញ្ចឹងហើយបានឲ្យយើងទាំងអស់គ្នាត្រូវមានមេត្តាចំពោះគ្នាទៅវិញទៅមកសម្លឹងទៅរកគ្នាដោយមេត្តាករុណាមុទិតានិងឧបេក្ខាសម្លឹងទៅរកគ្នាដោយសេចក្តីល្អដោយសេចក្តីករុណាទោះបីជាពេលខ្លះយើងមានអារម្មណ៍មិនពេញចិត្តយើងមានអារម្មណ៍មិនល្អយើងមានអារម្មណ៍មិនរីករាយចំពោះបុគ្គលនឹងក៏ដោយក៏យើងត្រូវរៀនហើយយើងត្រូវដឹងណាត្រូវមានសតិសម្បជញ្ញៈដឹងច្បាស់ថាអូហេតុអ្វីក៏អាត្មាឯងនឹងមានចិត្តរង្គៀសជាមួយនឹងបុគ្គលហ្នឹងដោយបុគ្គលហ្នឹងមិនបានធ្វើអ្វីតទៅសោះចំពោះអាត្មាឯងស្រាប់តែគ្រាន់តែឮឈ្មោះគ្រាន់តែឃើញរូបគ្រាន់តែស្ដាប់ឮសំឡេងមានអារម្មណ៍ថារង្គៀសនៅក្នុងចិត្តបាត់បង់នៅមេត្តាធម៌បាត់បើយើងមិនមានសតិសម្បជញ្ញៈទេយើងមិនមានការរលឹកដឹងទេយើងប្រកាន់ជាប់នៅអារម្មណ៍ហ្នឹងយើងចម្រើននៅអារម្មណ៍ហ្នឹងប្រកបណាស់យើងនឹងកើតធម៌ខឹងធម៌ស្អប់ធម៌គុំគួនចម្រើនកើតឡើងវានឹងដល់នៅសេចក្តីវិវាទតបតែងគ្នាបើយើងដឹងហើយយើងចម្រើននៅមេត្តាធម៌ឲ្យគ្នាដល់គ្នានោះហើយជាសេចក្តីសុខដែលយើងត្រូវបំពេញក្នុងបច្ចុប្បន្ននេះយើងរៀនរស់ជាមួយនឹងបច្ចុប្បន្នធ្វើសេចក្តីល្អក្នុងបច្ចុប្បន្នឲ្យបានច្រើនតាមដែលអាចធ្វើទៅបានកុំបណ្ដែតបណ្ដោយពេលវេលាពីព្រោះពេលវេលាអត់រងចាំយើងទេគេញោមមិនចាំយើងទេដូចជាទៀនដែលកំពុងឆេះនៅពីមុខញាតិញោមដូច្នោះដែរទៀនធំណាស់បើមិនមានខ្យល់បក់មិនមានសត្វមកប៉ះប្រឆេះទេត្រូវប្រើរយៈពេល 4-10 ម៉ោងយ៉ាងយូរទើបឆេះក្រមួនឆេះពន្លត់ដល់សូន្យអាចនឹងរលត់នៅពេលណាមួយណាដំណើរជីវិតរបស់យើងក៏ដូចគ្នាដែរយើងជួបគ្នា10ឆ្នាំប្រមាណដងទៀតហើយយើងមាន10ឆ្នាំប្រមាណដងទៀតសម្រាប់រស់នៅណាឥឡូវនេះបើអាត្មាវិញឃើញបំហ្នឹងពាក់កណ្ដាលមនុស្សហើយឃើញបំហ្នឹងបំហ្នឹងតែគិតថាដំណើរជីវិតវាអត់ទៀងសម្រាប់អាត្មាតែនិយាយលេងជាមួយញាតិញោមថាទេញាតិញោមដឹងទេជួនកាលសេចក្តីស្លាប់របស់អាត្មានេះចុះពីលើទេសនាវិញចុះពីលើក្រែវិញអាចនឹងជំពប់ជើងដួលស្លាប់ទៅក៏មានដែរជួនកាលជួបញោមនៅពេលនេះឡើងទៅលើវិញតម្រេចខ្លួនធ្លាក់ ពីលើខ្នើយបាក់កកស្លាប់ទៅក៏មានដែរជួនកាលអង្គុយនឹងស្រាប់តែកាំងបេះដូងស្លាប់មួយរំពេចក៏មានដែរលោកថាជីវិតនេះពុកថយណាស់ជីវិតនេះគួរជាទីសង្វេគសម្រាប់យើងទាំងអស់គ្នាប៉ុន្តែសង្វេគសម្រាប់យើងទាំងអស់គ្នាសម្រាប់តែបុគ្គលដែលមានការពិចារណានៅរូបមិនទៀងជាទុក្ខជាអនត្តាតែប៉ុណ្ណោះបើញាតិញោមមិនធ្លាប់បានពិចារណាមិនធ្លាប់បានធ្វើការភាវនាចំពោះអនិច្ចលក្ខណៈនេះទេញោមអាចកើតនៅធម្មសង្វេគនឹងបានទេចង់ចម្រើនពរញាតិញោមថាដូចញោមបាសិកាចក់សូត្រសួរតែគាត់ចង់ទៅទេអត់ទេសំខាន់ហើយញោមសូត្រសូមបែរតែញោមទាំងអស់គ្នានោះមិនដឹងថាស្អែកត្រូវស្លាប់ហ៊ានទេប្រកបណាស់ញាតិញោមនឹងរកឧបាយនឹងរកវិធីសាស្ត្រដើម្បីទប់ស្កាត់ការស្លាប់នោះកុំឲ្យកើតមានទោះបីជាមិនអាចខាត់បងបាននៅក្នុងថ្ងៃស្អែកក៏យ៉ាងហោចណាស់តវ៉ាតថ្លៃឲ្យបាននៅយូរបន្តិចដែរមិនចឹងញោមហ្នឹងហើយរហូតដល់ជឿទៅលើបុគ្គលដទៃទៅសម្លាប់សត្វដទៃដើម្បីបន្តអាយុជីវិតរបស់ខ្លួនឯងពិធីបូជាយ៉ាងទៅសម្លាប់គេឲ្យបន្តអាយុជីវិតខ្លួនឯងឲ្យរស់នៅសមទេណែលោកសម្ដែងអំពីកម្មដែលយើងបានបំពេញយើងបានធ្វើអត់មានបុគ្គលណាទទួលក្រៅពីខ្លួនឯងទេយើងដាំពូជណាយើងបានផលជាការជាផ្លែនៃផលពូជនោះមិនចឹងញោមទេញាតិញោមដាំពូជសុខញោមនឹងបានសុខញោមដាំពូជទុក្ខញោមនឹងបានទុក្ខញោមដាំពូជអាយុវែងញាតិញោមនឹងបានអាយុវែងញាតិញោមដាំពូជអាយុខ្លីញាតិញោមនឹងបានអាយុខ្លីស្អីគេពូជអាយុវែងញោមដឹងទេញោមពូជអាយុវែងណាធ្វើម៉េចបានអាយុវែងញោមយូរបានយូរធ្វើម៉េចទៅមនុស្សតែបរិបូរណ៍ទៅដោយមេត្តាធម៌មនុស្សដែលមានចិត្តបរិបូរណ៍ទៅដោយមេត្តាករុណាចំពោះមនុស្សចំពោះសត្វចំពោះធម្មជាតិជាមនុស្សមិនបៀតបៀនអាយុជីវិតរបស់អ្នកដទៃមិនសម្លាប់សត្វដទៃរាប់ត្រឹមចាប់តាំងពីសត្វស្រមោចសម្អាតតូចនឹងឡើងទៅក៏យើងមានមេត្តាចិត្តចំពោះគ្នាដែរជាមនុស្សមិនបៀតបៀនគេជាមនុស្សមិនធ្វើឲ្យគេភ័យខ្លាចមិនធ្វើឲ្យគេតក់ស្លុតមិនទៅបំបត្តិអាយុជីវិតរបស់គេនោះហើយជាពូជនៃអាយុវែងរបស់ញោមណាបើយើងជាមនុស្សបៀតបៀនគេជាមនុស្សឃើញមនុស្សមិនបានឃើញគ្នាមិនបានរហូតដល់មានចិត្តខូខើយំខ្នងទៅសម្លាប់សម្បែងការសម្លាប់អាហ្នឹងណាញាតិញោមសម្បូររូបកើតជាណាក៏អាយុខ្លីដែរមានពូជអញ្ចឹងមានពូជបែបហ្នឹងហើយឃើញថាថ្ងៃនេះញាតិញោមមកច្រើនដោយមានការសោកស្ដាយអាឡោះអាល័យក្នុងនាមជាញាតិមិត្តញាតិពធក្នុងនាមជាអ្នកស្គាល់រាប់អានគ្នាហើយអ្វីដែលញាតិញោមមកទីនេះគឺមកជាមួយនឹងបុណ្យផងមកជាមួយនឹងធម្មសង្វេគផងមកជាមួយនឹងការជួយរំលែកទុកជ្រោមជ្រែងនៅកម្មវិធីនេះឲ្យប្រព្រឹត្តទៅនៅក្នុងកិច្ចជាបុណ្យកុសល។ នេះហើយជាដំណើរជីវិតរបស់មនុស្សដែលត្រូវការបុណ្យបើញាតិញោមមិនមានចិត្តបុណ្យបើញាតិញោមមិនមានចិត្តជាកុសលបើញាតិញោមមិនមានចិត្តជាអីណោះជាអីទៅជាការរលឹកនឹកដល់គ្នាញាតិញោមមិនបានមកទេមែនទេសុទ្ធតែរវល់រៀងខ្លួនណាទោះបីជាថ្ងៃសៅរ៍ក៏ដោយបើមិនមានចិត្តជាកុសលមិនមានចិត្តសេចក្តីល្អបង្អោនទៅឲ្យគ្នាទេក៏មិនអាចមកបានដែរមិនអាចមកបានដែរនៅក្នុងដំណើរជីវិតរបស់យើងទាំងអស់គ្នាបានចម្រើនពររួចហើយថាអត់ត្រូវការអីក្រៅអំពីបុណ្យកុសលហ្នឹងទេណាហើយជីវិតរបស់យើងក៏មិនអាចនឹងរស់បាន50ឆ្នាំទៅមុខទៀតដែរមែនទេណាបើទៅតូចបានណាតូចញោមមេបានអត់ញោមមេទៅអរេអត់បានដឹងញាតិញោមអញ្ចឹងស្មាលើកឡើងនេះគ្រាន់តែជាធម្មសង្វេគមួយជួយបញ្ញាសតិស្មារតីឲ្យញាតិញោមក៏មានការភ្លេចភ្លាំងផ្លាស់ណាមួយហើយក៏ញាតិញោមក៏មានចិត្តហើយនិយាយតែរឿងស្លាប់ហ្នឹងនិយាយរឿងស្លាប់ហ្នឹងក៏នឹកឃើញវេលាមួយនៅថ្ងៃបុណ្យវិសាខបូជានឹងដែរព្រះសង្ឃក៏លោកសម្ដែងអំពីរឿងហ្នឹងញោមសុខសោចសប្បាយក្នុងរឿងហ្នឹងហ្នឹងចង់ចម្រើនពរញាតិញោមថាឥឡូវនេះយើងបានជួបគ្នាជាស្វាមីជាភរិយាយើងបានជួបគ្នាក្នុងនាមជាញាតិពធនៅក្នុងគណៈបច្ចុប្បន្ននេះយើងគួរមិនជាដាច់ណាស់ទេតែយើងគួររក្សាចិត្តរបស់យើងឲ្យប្រព្រឹត្តទៅនៅក្នុងទានឲ្យបានច្រើននៅក្នុងសិលឲ្យបានច្រើននៅក្នុងភាវនាឲ្យបានច្រើនបើយើងមិនបានតាំងមាំនៅក្នុងនឹងទេដំណើររបស់ញាតិញោមអាចនឹងភ្លាំងភ្លាត់ដោយប្រការៈណាមួយបើមួយទៀតលោកឲ្យនិយាយថាការពង្វេងណាញោមហ្នឹងពង្វេងមិនមានស្មារតីរលឹកនឹកឃើញសេចក្តីល្អទេពីព្រោះយើងថ្នាក់តែជាមួយនឹងរឿងអកុសលថ្នាក់តែរឿងសប្បាយជាមួយនឹងរឿងមិនល្អអញ្ចឹងចិត្តរបស់យើងក៏វាតោងយកនៅអារម្មណ៍យកនៅនិមិត្តក្នុងដែរបើយើងជាអ្នកថ្នាក់នៅក្នុងទាននៅក្នុងសិលនៅក្នុងភាវនាប្រកប្រដីរស់នៅក្នុងសេចក្តីល្អញាតិញោមអាចងាកទៅរកផ្លូវនៃអបាយភូមិបានទេញាតិញោមហ្នឹងហើយឥឡូវនេះយើងចាប់ផ្ដើមពង្វេងខ្លះហើយមែនទេញោមទោះបីជាយើងមានចិត្តដឹងរលឹកនឹកឃើញប៉ុណ្ណឹងណាប៉ុន្តែនៅមានពេលខ្លះម៉ោងខ្លះយើងពង្វេងដែរមែនទេភ្លេចឈឹងទៅហ្មងរឿងខ្លះតែថាប្រុងនឹងនិយាយប្រុងនឹងធ្វើហ្នឹងវារលឹកភ្លឹកតែម្ដងអត់ចងចាំភ្លេចពង្វេងណាមួយទៀតញាតិញោមខ្លះគាត់វង្វេងរស់នៅជាមួយនឹងរស់នៅជាមួយទឹកលាមករបស់ខ្លួនណារស់នៅជាមួយនឹងកម្មរបស់ខ្លួនដែលថាក្អែញើសឈាមទឹកលាមកម៉ូតលាមកហ្នឹងគឺគាត់ដេកត្រាំរងទុក្ខវេទនាបើគេថាវង្វេងទៅអាជំងឺ កម្មដែលឲ្យពីអតីតជាតិមកវាឲ្យផលក្នុងបច្ចុប្បន្ននឹងផងហើយបច្ចុប្បន្ននឹងជាអ្នកមិនមានទានសិលភាវនាផងធ្វើឲ្យយើងវង្វេងអញ្ចឹងទៅហើយរស់នៅជាមួយនឹងភាពលំបាកលំបិនរបស់ខ្លួនព្រឹកល្ងាចថ្ងៃយប់ហ្នឹងញាតិញោមធ្លាប់ជួបទេញាតិញោមធ្លាប់ជួបញាតិញោមណាតែគាត់រស់នៅក្នុងទិដ្ឋភាពបែបហ្នឹងទេគាត់វង្វេងគាត់នោមណាអធិស្ឋានគាត់នោមបន្ទោបងដាក់តោដាក់ខោដាក់អាវអញ្ចឹងទៅហើយគាត់រស់នៅដេកវង្វេងមិនដឹងអីទាំងអស់ណាហ្នឹងហើយញោមសង្វេគទៅឃើញអញ្ចឹងมันអាចសង្វេគបានទេបើមិនមានធម៌ចេះពិចារណាណាទោះបីជាពេទ្យហ្នឹងក៏ដោយញោមពេទ្យហ្នឹងគាត់រស់នៅជាមួយអ្នកជំងឺសឹងរាល់ថ្ងៃគាត់ជួបជាមួយនឹងអ្នកស្លាប់សឹងរាល់ថ្ងៃសួរថាពេទ្យខ្លះគាត់មានសម្ដីកើតឡើងទេមានណាលាក់មានទេមានធម្មសម្ដីកើតឡើងទេតែអត់ឆ្លៀតទេតិចណាស់ដែលអាចមានធម្មសម្ដីនៅក្នុងជីវិតប្រចាំថ្ងៃតែយើងបានដឹងបានឃើញនិងរស់នៅជាមួយនឹងអ្នកជំងឺរាល់ថ្ងៃផងរស់នៅជាមួយនឹងអ្នកស្លាប់រាល់ថ្ងៃផងអត់កើតធម្មសម្ដីបានណាបើចុះតម្រាំតែយើងនេះណាអាចបានទេថាអត់អាចបានទេណែអញ្ចឹងរឿងទាំងអស់នេះមិនអាចនឹងបន្ទោសហើយក៏មិនអាចនឹងប្រកាន់ខឹងបានដែរដោយសារតែដំណើរជីវិតការសន្សំរបស់យើងវាខុសគ្នាញោមណាហ្នឹងហើយកាលណាយើងយល់អំពីដំណើរជីវិតរបស់យើងអញ្ចឹងទៅយើងអាចប្រកាន់មមយើងអាចខឹងមមទៅលើសត្វបុគ្គលណាមួយបានទេបើយើងមិនបានសិក្សាពិចារណាទេឡោះហើយយើងប្រកាន់យើងខឹងយើងមមនៅក្នុងចិត្តណាហើយជាពិសេសនៅក្នុងការរស់នៅជាចង្កោមនៅក្នុងសង្គមចេះទៀតហ្នឹងគឺឆាប់ប៉ះពាល់ឮសំឡេងអ្វីតែបន្តិចឃើញសកម្មភាពអ្វីតែបន្តិចគឺយើងចាប់ផ្ដើមប្រកាន់យើងចាប់ផ្ដើមខឹងយើងចាប់ផ្ដើមប្រកាន់ខ្លាំងណាស់រហូតធ្វើឲ្យកុសលហ្នឹងលែងកើតមាននិងអកុសលវាមានឱកាសវាចម្រើននៅក្នុងចិត្តរបស់យើងទៅវិញណាអញ្ចឹងជាក់ស្ដែងចូលនៅក្នុងកម្មវិធីយើងហ្នឹងណាបើយើងចេះអប់រំចិត្តឲ្យឮសំឡេងដទៃត្រឹមតែជាឮឲ្យបានឃើញសំឡេងឲ្យឃើញរូបត្រឹមតែជាឃើញការឃើញណាទាំងឃើញទាំងឮទាំងស្ដាប់នេះត្រឹមជាការឃើញការឮឲ្យប្រព្រឹត្តទៅនៅក្នុងជីវិតប្រចាំថ្ងៃការរលត់របស់ធម៌តែប៉ុណ្ណឹងគឺយើងអត់មានការខឹងការស្អប់ទេណាញាតិញោមគិតពិចារណាឯងមើលថាចាប់ដើមពីកម្មវិធីដល់ពេលនេះញាតិញោមមានកូនចិត្តខឹងទេមានអារម្មណ៍ថាទើសចិត្តទេមានអារម្មណ៍ថាថ្នាក់ចិត្តទេប្រកាសជាមានតិចឬច្រើនប្រកាសជាមានកើតនៅក្នុងផ្លូវចិត្តរបស់ញោមឃើញតែនោះទៅដូចជាផ្សំធ្វើមិនតំណងណាហេបុគ្គលនិយាយទៅផ្សំសោះហេតានោះមិនទេធ្វើអីចឹងហេលោកនោះធ្វើអីចឹងណាឃើញទឹកអកុសលកើតឡើងយើងអត់បានសិក្សាអំពីសច្ចធម៌របស់មនុស្សរបស់បុថុជនយើងអត់បានយល់ដំណើរអំពីជីវិតរបស់ដំណើរបុថុជនដំណើរយើងទាំងអស់គ្នានេះកំពុងតែឆ្លងកាត់ខុសនឹងត្រូវឆ្លងកាត់ការលះនៅអីលះនៅទោសៈលះនៅមោហៈលះបង់នៅឧបាទានការប្រកាន់លះបង់នៅឧបកិលេសទាំងឡាយដែលវាកើតនៅក្នុងខណ្ឌសន្តានយើងព្យាយាមលះយើងព្យាយាមកាត់យើងព្យាយាមដោះខាត់យើងព្យាយាមជំរុះរឿងមិនល្អពីក្នុងខណ្ឌសន្តានឲ្យអស់ទៅហើយយើងចម្រើនតែកុសលចម្រើនតែ សេចក្តីល្អឲ្យមាននៅក្នុងចិត្តរបស់យើងឥឡូវនេះយើងកំពុងតែឆ្លងកាត់ជាមួយនឹងភាពល្អនិងអាក្រក់យើងកំពុងតែឆ្លងកាត់ជាមួយនឹងភាពខុសនិងត្រូវគ្រាន់តែថាការធ្វើដំណើរទៅនោះខុសច្រើនត្រូវច្រើនគឺស្ថិតនៅលើបុគ្គលម្នាក់ម្នាក់ទើបអាចដឹងច្បាស់ថាតែយើងប្រព្រឹត្តល្អប៉ុណ្ណាយើងប្រព្រឹត្តអាក្រក់ប៉ុណ្ណាគឺមានតែខ្លួនយើងនោះទេទើបដឹងច្បាស់ណាចង់បញ្ចប់ចង់ចម្រើនពរញាតិញោមថាត្រូវអប់រំចិត្តរបស់ខ្លួនណាអប់រំចិត្តរបស់ខ្លួនឲ្យបានល្អឲ្យបានច្រើនឲ្យបានប្រសើរឲ្យបានខ្ពង់ខ្ពស់ទៅតាមអ្វីដែលយើងអាចធ្វើទៅបានហើយរៀនរស់ជាមួយនឹងធម្មជាតិរៀនរស់ជាមួយនឹងជីវិតពិតបច្ចុប្បន្នហើយយើងចម្រើននៅមេត្តាចំពោះគ្នានឹងគ្នាឲ្យបានច្រើននោះជាសេចក្តីសុខរបស់យើងដែលយើងត្រូវបំពេញពីព្រោះដំណើរជីវិតរបស់យើងនេះអត់អាចយកមើលទៅបានទេអត់អាចយកកូនទៅតាមទេបានទេណាម៉ាមីទៅតែឯងទេនៅក្នុងសង្សារវដ្តនេះគាត់បានយកតែបុណ្យនិងបាបទៅជាមួយទេណាតើបុណ្យនិងបាបនោះគាត់សាងប៉ុណ្ណាគឺមានតែគាត់ទេទើបអាចដឹងច្បាស់ណាទើបអាចដឹងច្បាស់យើងដូចគ្នាដែរឥឡូវនេះយើងរស់នៅជាមួយគ្នាបច្ចុប្បន្នយើងពឹងគ្នាបានរឿងកិច្ចការងារដទៃខាងក្រៅប៉ុន្តែពឹងនៅក្នុងសង្សារវដ្តនេះគឺពឹងទៅលើបុណ្យកុសលតែម្យ៉ាងញញោមណាពឹងតែរឿងបុណ្យកុសលតែម្យ៉ាងដែលអាចជួយយើងបានណាអត់ចេះក្បត់យើងទេញោមបុណ្យកុសលអត់ចេះក្បត់យើងទេណាបើក្រៅពីនឹងប្តីក៏ដោយប្រពន្ធក៏ដោយកូនក៏ដោយម្ដាយក៏ដោយអាចមានណាអាចមានការខ្វែងគំនិតគ្នាអាចមានការបោះបង់គ្នាចោលអាចមានការទាត់គ្នាចោលប៉ុន្តែបុណ្យកុសលដែលយើងបានបំពេញហើយមិនរត់ចោលយើងទេណាអញ្ចឹងសូមឲ្យញាតិញោមរីករាយចំពោះបុណ្យកុសលឲ្យបានគ្រប់គ្នាហើយពិចារណាអំពីដំណើរជីវិតរបស់យើងឲ្យកើតធម្មសម្វេកឲ្យបានគ្រប់គ្នាសូមអនុមោទនាក៏អញ្ចឹងជាកិច្ចចុងក្រោយមកភាពសូមចម្រើនពរញាតិញោមបន្តិចតទៅនឹងកម្មវិធីបុណ្យមរណាសង្គ្រោះមរណៈសង្គ្រោះដល់ម្ចាស់លើកឡើងគឺការសង្គ្រោះជូនចំពោះគ្នាទៅវិញទៅមកអ្នកដែលស្លាប់អញ្ចឹងថ្ងៃនេះក្រុមគ្រួសារឧបាសកអែមមឿនណាពួកយើងមកចូលរួមសង្គ្រោះគ្នាដោយកាយការខ្នះខ្នែងក្នុងការជួយរៀបចំពិធីដោយវិចារការទទួលរាក់ទាក់រួសរាយដោយគណៈដោយធនការចែករំលែកទៅវិញទៅមកឲ្យគ្នានឹងគ្នាថ្ងៃនេះយើងមកចូលរួមថ្ងៃស្អែកខែក្រោយឆ្នាំក្រោយយើងចូលរួមជាមួយអ្នកផ្សេងទៅទៀតហើយឱកាសនេះក៏ចម្រើនពរញាតិញោមដែរថាមានឱកាសជាការម្នាក់ប្រកបទៅតែស្លាប់ម្សិលមិញដែរណាគឺឧបាសិកាសុកស៊ីនក៏ឧបាសិកាសុកស៊ីនហ្នឹងគាត់មានអាយុ102ឆ្នាំហើយច្រើនមែនទេញោមអូច្រើនណាស់អាយុ102ឆ្នាំច្រើនមែនទេនឹងផ្លែឈើវិញលោកថាទុំលបោទីទុំជ្រុះក៏ទុំជ្រុះហើយគាត់បានធ្វើអនិច្ចកម្មនៅសូរីនៅមន្ទីរពេទ្យសូរីម៉ូមេរីក៏មេបូរីក៏អត់ផងណាក៏ផងនៅនេះម៉ោង10ជាងណាម៉ោង10ក៏10កន្លះក៏គាត់បានធ្វើការកិរិយាទៅហើយហើយកម្មវិធីថ្ងៃណានោះនឹងជួនដំណឹងតាមក្រោយទៀតនេះក៏ជាការចម្រើនពរនៅកម្មវិធីមរណាសង្គ្រោះមរណៈសង្គ្រោះរបស់សហគមន៍ខ្មែរយើងហើយទី2គឺបុណ្យទេសនានុបទានញោមបុណ្យទេសនានុបទានសូមឲ្យញោមដែលជាស្វាមីបងស្រីអូនស្រីដែលជាកូន ត្រូវបំពេញតួនាទីកិច្ចចុងក្រោយនេះឲ្យបានសមសួនឲ្យបានត្រឹមត្រូវទី1គឺទោះបីជាមានទុក្ខក៏ដោយក៏ត្រូវធ្វើចិត្តឲ្យសប្បាយឲ្យរីករាយហើយលះបង់នៅមច្ឆរិយៈគឺសេចក្តីកំណាញ់ដែលមាននៅក្នុងចិត្តនៅក្នុងខ្លួនហ្នឹងក៏ឲ្យមានការជាប់ជំពាក់ថាអញដូចជាចំណាយច្រើនណាការធ្វើបុណ្យម្ដាយការធ្វើបុណ្យភរិយារបស់ខ្មែរអញនេះដូចជាចំណាយច្រើនណាស់តែក៏មានការគិតក៏មានការជាប់ជំពាក់ក៏មានការអឡោះអាល័យតាមចំណុចនេះតែធ្វើម៉េចសប្បាយនៅក្នុងការធ្វើទាននេះឲ្យពេញចិត្តពេញខ្លើមដើម្បីឧទ្ទិសនៅកងការមហាកុសលនេះជូនទៅដល់ស្វាជូនទៅដល់ភរិយាជូនទៅដល់អ្នកម្ដាយបានធ្វើការកិរិយាទៅហើយនេះជាកិច្ចចុងក្រោយដែលយើងអាចតបគុណគាត់បានតាមរយៈបុគ្គលអ្នកទ្រទ្រង់នៅសិលដែលមានប្រសពនិងឧបាសកឧបាសិកាជាដើមដែលជាអ្នកមានសិលនេះគឺយើងអាចឧទ្ទិសតាមរយៈបុគ្គលនឹងឯងយល់ណាអញ្ចឹងត្រូវបំពេញត្រង់ចំណុចនេះឲ្យបានជាដាច់ខាតដែលយើងបំណាច់ឲ្យយើងបានបំពេញបានធ្វើបុណ្យនេះហើយទី2ទី3កូនប្រុសស្រីទាំងឡាយជាពិសេសគឺបងស្រីអូនស្រីឥឡូវនេះបានបាត់បង់អ្នកម្ដាយហើយណាជាទីស្រឡាញ់របស់យើងលែងមានឱកាសបានសិក្សាជាមួយគាត់ទៀតហើយលែងមានឱកាសបានសន្ទនាជាមួយគាត់ទៀតហើយលែងមានឱកាសបានអោបប្រសោបលែងមានឱកាសបានជូនគាត់ទៅណាទៅណីទៀតហើយណាលែងមានហើយសល់ត្រឹមតែអនុស្សាវរីយ៍តែប៉ុណ្ណោះដែលយើងមានជាមួយគាត់ណាលែងមានហើយលែងមានឱកាសទៀតហើយចាប់ពីពេលនេះទៅណាប៉ុន្តែណាបងប្រុសបងស្រីកូនប្រុសកូនស្រីនៅមានលោកឪពុកម្នាក់នៅឡើយណាដែលយើងហៅថាជាព្រះរស់ជាព្រះអរហន្តរបស់កូននៅមានលោកឪពុកគាត់នៅមានជនមាយុនៅឡើយទោះបីជាបាត់បង់អ្នកម្ដាយប៉ុន្តែនៅមានលោកឪពុកណាអញ្ចឹងបណ្ដាំក៏ដូចជាកិច្ចចុងក្រោយសូមចម្រើនពរដល់បងស្រីអូនស្រីបងប្រុសក្រុមគ្រួសារត្រូវយកចិត្តទុកដាក់នេះគាត់មានហើយប៉ុន្តែថាគាត់ក្រើនរំលឹកជួយជាកិច្ចក្នុងនាមជាប្រសងតែប៉ុណ្ណោះដើម្បីថាត្រូវមើលថែគាត់ត្រូវមើលថែគាត់ឲ្យបានដិតដល់ឲ្យបានសមសួនឲ្យបានល្អប្រពៃមែនតើណាពីព្រោះគាត់ក៏មានបញ្ហាបេះដូងដែរណាកូនក៏ស្អីដឹងហើយអញ្ចឹងបើយើងនិយាយទៅ10ឆ្នាំប្រហែលដងទៀតមិនមានច្រើនសម្រាប់គាត់ទេមិនមានច្រើនសម្រាប់គាត់ទេអញ្ចឹងពេលនេះកូនអាចធ្វើសេចក្តីល្អចំពោះគាត់ឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានពីមុនគាត់នៅមានម៉ែមានរឿងទុក្ខរឿងពិបាករឿងអីប្តីប្រពន្ធគាត់ចេះនិយាយជាមួយគ្នារំលែកទុក្ខឲ្យគ្នាទៅវិញទៅមកបានពីគ្រោះយោបល់ឲ្យគ្នាទៅវិញទៅមកបានទាំងសុខទាំងទុក្ខគឺគាត់មានដៃគូប៉ុន្តែឥឡូវនេះបាត់ហើយណាគាត់នៅតែម្នាក់ឯងជួនកាលហ្នឹងដឹងថានៅមានកូននៅជាមួយទេមានកូនពៅហ្នឹងហើយអញ្ចឹងមានកូនពៅនៅជាមួយល្អហើយណាហើយកូនបងក៏ត្រូវមានពេលវេលាបន្តទៅទៀតជាប្រចាំខែក្តីជាប្រចាំឆ្នាំក្តីទោះបីជាមមាញឹកក្នុងការងារក៏ដោយក៏ត្រូវតែឆ្លៀតពេលអាត្មាជឿថាបើយើងមានចិត្តទោះបីជារវល់ប៉ុណ្ណាក៏ដោយក៏យើងអាចធ្វើបានដែរលើកលែងតែមិនមានចិត្តស្រឡាញ់គោរពបប្រតិបត្តិនោះយើងប្រកបណាស់យើងមិនមានពេលសម្រាប់ពួកគាត់ទេអញ្ចឹងយើងត្រូវមានពេលលៃលកសំគួរណាមួយធ្វើជាកូនល្អចិញ្ចឹមបីបាច់គាត់ឲ្យបានសមសួនតម្រង់តែគាត់ ដល់ពេលវេលាទៅចាក់ចេញពីយើងបន្តទៅទៀតនេះជាអ្វីដែលយើងត្រូវធ្វើហើយទោះបីជាញោមសូត្រដែលជាម្ដាយហ្នឹងក៏គាត់ចង់និយាយចឹងដែរប៉ុន្តែគាត់មិនមានឱកាសនឹងនិយាយប្រាប់កូនណាហ្នឹងហើយគាត់មានឱកាសទៅម៉ែទៅឲ្យកូនណាកូនឯងទៅចេះស្រឡាញ់គ្នាទៅចេះយោគយល់គ្នាទៅចេះអោបអោបឲ្យគ្នាឥឡូវម៉ែទៅកូនណាជួយមើលប៉ាកូនផងណាប៉ាកូននៅតែឯងនៅជាមួយកូនពៅណាជួយមើលគ្នាផងយកអាសាគ្នាផងអានេះជាទឹកចិត្តរបស់ឪពុកម្ដាយទូទៅទាំងអស់មិនមែនចាំតែញោមបាសិកាចុកសូត្រនឹងមួយទេគឺជាទូទៅគាត់តែមានទឹកចិត្តបែបនេះជូនចំពោះកូនប្រុសស្រីអញ្ចឹងកិច្ចចុងក្រោយគឺធ្វើបុណ្យឲ្យសមសួនតាមលំអាននៃព្រះវិន័យណាធ្វើកិច្ចនៃបុណ្យទេកណានុប្រទាននេះឲ្យបានសមសួនឲ្យបានសមល្មមដើម្បីឧទ្ទិសជូនទៅដល់លោកបាសិកាចុកសូត្រទី2ត្រូវធ្វើជាកូនល្អមើលថែឪពុកបន្តទៅទៀតហើយទី3ត្រូវធ្វើសេចក្តីល្អសម្រាប់ខ្លួនឯងបន្តទៅទៀតនៅក្នុងដំណើរនៃជីវិតហើយរស់នៅប្រកបដោយសេចក្តីមេត្តាករុណាចំពោះគ្នានឹងគ្នាបានគ្រប់ការគ្រប់វេលាកុំបីអាខានឡើយសូមអនុមោទនាសូមចឹងការសម្ដែងនៅពធទេសនាក៏សំណមនឹងបញ្ចប់តែត្រឹមនេះប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលនៅកងការមហាកុសលទាំងអស់ជូនទៅដល់ឧបាសិកាចុកសូត្រដែលបានធ្វើការកិរិយាទៅអស់រយៈពេល10ថ្ងៃនេះដែលអំណាចនៃបុណ្យកុសលដែលកើតឡើងពីធម្មទាននិងអមិសទាននៅក្នុងវេលាឱកាសនេះជាពិសេសគឺធម្មទាននៅក្នុងវេលាឱកាសនេះដែលជាមហាកុសលបន្សុទ្ធសូមអធិដ្ឋានឧទ្ទិសផ្សាយជូនទៅដល់ញោមបាសិកាដែលបានធ្វើការកិរិយាទៅឲ្យមកទទួលអនុមោទនាត្រេកអរអំពីស្វាមីអំពីកូនចៅប្រុសស្រីព្រមទាំងញាតិមិត្តជាធម៌នៅក្នុងវត្តអារាមយើងនៅក្នុងវេលាឱកាសនេះបានទៅកើតនៅក្នុងទីពិភពពួចជាប្រយោគភាពជាតារាទៅ8អខាតឡើយម្យ៉ាងទៀតសូមមហានិយមពុទ្ធបរិស័ទទាំងអស់សូមប្រកបទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8គ្លៀងគ្លៀងឡើយសូមអនុមោទនាទាំងការទូលាយបន្តទេសនាក៏សូមបន្តបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង។